គ្គស្នងការរងនគរបាលជាតិឯកឧត្តមនាយឧត្តមសេនីយ៍មកជាតោតំណាងដល់ខ្ពង់ខ្ពស់ឯកឧត្តមនាយឧត្តមសេនីយ៍សន្តិបណ្ឌិតនៅសវឿនអគ្គស្នងការនគរបាលជាតិបានលើកឡើងថាការបញ្ចូលទិន្នន័យទៅក្នុងប្រព័ន្ធបច្ចេកវិទ្យាគឺដើម្បីបំរើឲ្យការងារបង្ការបង្ក្រាបគ្រឿងញៀននិងរក្សាបាននូវព័ត៌មានរបស់ជនល្មើសដែលធ្លាប់ប្រព្រឹត្តបទល្មើសនោះការលើកឡើងរបស់ឯកឧត្តមនាយឧត្តមសេនីយ៍មកជាតោអគ្គស្នងការរងនគរបាលជាតិធ្វើឡើងក្នុងកិច្ចប្រជុំបូកសរុបលទ្ធផលការបញ្ចូលទិន្នន័យទៅក្នុងប្រព័ន្ធបច្ចេកវិទ្យា Database System គ្រប់គ្រងបទល្មើសគ្រឿងញៀនប្រចាំឆ្នាំ2020នាព្រឹកថ្ងៃទី19ខែកុម្ភៈឆ្នាំ2021នេះនៅអគ្គស្នងការដ្ឋាននគរបាលជាតិឯកឧត្តមអគ្គស្នងការរងនគរបាលជាតិបានថ្លែងនូវការលើកសរសើរដល់បណ្ដាស្នងការដ្ឋានរាជធានីខេត្តដែលបានយកចិត្តទុកដាក់ក្នុងកិច្ចការបញ្ចូលទិន្នន័យទៅក្នុងប្រព័ន្ធបច្ចេកវិទ្យា Database System គ្រប់គ្រងបទល្មើសគ្រឿងញៀនឯកឧត្តមក៏បានលើកទឹកចិត្តជូនរង្វាន់ដល់បណ្ដាស្នងការដ្ឋានរាជធានីខេត្តដែលមានស្នាដៃនិងឲ្យដាក់បញ្ចូលក្រុមបញ្ចូលទិន្នន័យនេះទៅក្នុងការចូលរួមក្នុងកិច្ចប្រតិបត្តិការផងដែរដើម្បីឲ្យពួកគេបានការលើកទឹកចិត្តបន្តទៀតដើម្បីឲ្យការបញ្ចូលទិន្នន័យនៅក្នុងប្រព័ន្ធបច្ចេកវិទ្យាមានប្រសិទ្ធភាពបន្ថែមទៀតឯកឧត្តមនាយឧត្តមសេនីយ៍មកជាតោបានដាក់ចេញនៅទិសដៅបន្តចំនួន4ចំណុចរួមមាន1បន្តធ្វើបច្ចុប្បន្នភាពអាប់ដេតប្រព័ន្ធបច្ចេកវិទ្យា Database System មានដូចជាមុខងារ Scan មុខនិងបង្កើត App Store និង Play Store សម្រាប់ប្រើប្រាស់លើទូរស័ព្ទដៃ2បង្កើនការបញ្ចូលទិន្នន័យបទល្មើសគ្រឿងញៀន Scan ក្រយ៉ាដៃជនល្មើសនៅក្នុងប្រព័ន្ធបច្ចេកវិទ្យាឲ្យបាន 100% អនុវត្តជាប្រចាំ3ធ្វើរបាយការណ៍បូកសរុបលទ្ធផលអនុវត្តលើប្រព័ន្ធបច្ចេកវិទ្យាប្រចាំខែត្រីមាសឆៅមាសនិងឆ្នាំជូនថ្នាក់ដឹកនាំ4ត្រៀមបន្តបើកវគ្គបណ្ដុះបណ្ដាលខ្លីៗបន្ថែមទៀតដល់មន្ត្រីជំនាញដែលគ្រប់គ្រងប្រព័ន្ធបច្ចេកវិទ្យា Database System នៃស្នងការដ្ឋាននគរបាលរាជធានីខេត្តជាចុងក្រោយជំនួសមុខឯកឧត្តមនាយឧត្តមសេនីយ៍សន្តិបណ្ឌិតអគ្គស្នងការនគរបាលជាតិឯកឧត្តមបានស្នើឲ្យមន្ត្រីនគរបាលទាំងអស់យកចិត្តទុកដាក់បន្ថែមទៀតពាក់ព័ន្ធវីរុសកូវីដ -19 ដោយសារបច្ចុប្បន្ននេះមេរោគមួយនេះបានបំលែងពីមេរោគចាស់ទៅជាមេរោគថ្មីដូច្នេះត្រូវតែអនុវត្តតាមគោលការណ៍របស់ក្រសួងសុខាភិបាលឲ្យបានខ្ជាប់ខ្ជួនជាពិសេសទៅទៀតបើមានបងប្អូនឬសាច់ញាតិជាពលករឬមកពីក្រៅប្រទេសត្រូវណែនាំឲ្យពួកគាត់ធ្វើចាក់ទឡ័យស័កឲ្យបាន14ថ្ងៃមុនពេលដែលពួកគាត់ដើរចេញទៅខាងក្រៅបើតាមរបាយការណ៍របស់លោកឧត្តមសេនីយ៍តូអិនសុងនាយករងមន្ទីរប្រឆាំងបទល្មើសគ្រឿងញៀនបានដឹងថាក្នុងឆ្នាំ2020នេះមន្ត្រីជំនាញនៃមន្ទីរប្រឆាំងបទល្មើសគ្រឿងញៀននិងស្នងការដ្ឋាននគរបាលរាជធានីខេត្តបានបញ្ចូលទិន្នន័យបទល្មើសគ្រឿងញៀនទៅក្នុងប្រព័ន្ធបច្ចេកវិទ្យារួមមាន1បញ្ចូលសព្ទាជាតិជនសង្ស័យនិងរូបថតស្កែនក្រយ៉ាដៃចំនួន 15,856 នាក់ស្រី802នាក់ស្មើនឹង8080ករណីលើ9024ករណីស្មើនឹង89.55% 2បញ្ចូលមុខសញ្ញាសេសសល់ចំនួន1585នាក់ស្រី112នាក់ក្នុងនោះគ្មានដេកា1226នាក់ស្រី101នាក់មានដេកាចំនួន359នាក់ស្រី11នាក់3បញ្ចូលវត្ថុតាងគ្រឿងញៀនសរុប3355គីឡូក្រាម43250ក្រាម4សម្ភារៈចាប់យករថយន្ត105គ្រឿងម៉ូតូ1758គ្រឿងទូរស័ព្ទ5526គ្រឿងអាវុធខ្លី23ដើមនិងអាវុធវែង6ដើមលោកឧត្តមសេនីយ៍តោនាយករងមន្ទីរបានបន្ថែមថាបណ្ដាស្នងការដ្ឋានអរិទ្ធនីខាត់ចំនួន9ដែលបានបំពាក់កុំព្យូទ័រនិងឧបករណ៍ស្កែនក្រយ៉ាដៃរួមមានស្នងការដ្ឋាននគរបាលខេត្តកោះកុងមណ្ឌលគិរីព្រៃវិហារព្រៃវែងរតនគិរីស្ទឹងត្រែងខេត្តឧត្តរមានជ័យខេត្តកែបនិងស្នងការដ្ឋាននគរបាលខេត្តប៉ៃលិន